មានវ័យ22ឆ្នាំកម្ពស់ 1.70 ទម្ងន់ 63 គីឡូក្រាម 500 ជាកីឡាករដែលមកពីភូមិមេម៉ងឃុំមេម៉ងស្រុកមេមត់ខេត្តត្បូងឃ្មុំបាត់ពីសោតនៅលើសងវៀន54ដងឈ្នះ42ចាញ់9ស្មើ3ផ្ដួលដៃគូសន្លប់លើសងវៀន10ដងចុងក្រោយប្រកួតជាមួយកីឡាករជនជាតិថៃចាញ់ដោយពិន្ទុបន្តិចទៀតបង្គោលក្រហមកម្ពុជាថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូកីឡាករបង្គោលក្រហមកម្ពុជាមានគ្រូបង្វឹកលោកលងសារវ័ននិងលោកលងសមឿនកីឡាករមកពីសារវ័នកីឡាក្លឹបសូមអស់លោកលោកស្រីនាងកញ្ញាអបអរសាទរកីឡាករបង្គោលក្រហមកម្ពុជាលងសំឡាងប្រវត្តិសង្ខេបរបស់កីឡាករព្រះរាជាណាចក្រថៃបង្គោលខៀវវ័យ22ឆ្នាំដូចគ្នាកម្ពស់ 1.72 ទម្ងន់ 63 គីឡូក្រាម 500 ជាកីឡាករដែលមកពីឡាវបាត់ពិសោ78ដងលើសងវៀន56ដងឈ្នះចាញ់20ស្មើ2បដូរដៃគូសន្លប់លើសងវៀន8ដងចុងក្រោយប្រកួតជាមួយកីឡាករកម្ពុជាផលសុភ័ណ្ឌពិន្ទុស្មើគ្នាបន្តិចទៀតថ្វាយបង្គំគ្រូតាមរបៀបពលៈពតសីមាគ្រូបង្វឹករបស់កីឡាករព្រះរាជាណាចក្រថៃគឺគ្រូសាក់កីឡាករមកពីវេតស៊ីតខូមេតជាកីឡាករដែលមានឈ្មោះថាណាំផុនសិតខូមេតសូមអបអរសាទរកុងស៊ីខ្វាឆៃបានតែពេលនេះគេកំពុងថ្វាយបង្គំគ្រូដោយយើងបានជម្រាបជូនអស់លោកលោកស្រីកញ្ញាហើយហើយដូចជាលោកចង់បន្ថែមនៅអ្វីដែលជាព្រឹត្តិការណ៍ក្នុងកម្មវិធីខ្លះហើយក៏ដូចជាអ្វីដែលជាសារៈសំខាន់នៅការរស់នៅរបស់លោកអ្នកដែលកំពុងតែឃើញការឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងបាទបាទអ្វីដែលសំខាន់បំផុតគឺយើងមិនភ្លេចទេថាភេសជ្ជៈពើកម្លាំងខារីបាវដែលបានផ្ដល់នៃការចូលរួមលើកស្ទួយយ៉ាងពោផលបំផុតថវិការដូវកាលថ្មី 10,000 ដុល្លារសហរដ្ឋអាមេរិកហើយនឹងថវិការឧបត្ថម្ភសម្រាប់ការប្រកួតរាល់ប្រកួតនីមួយៗច្រើនជាងមុនពិសេសបំផុតខារបាលក៏បានផ្តល់រង្វាន់ជូនអតិថិជនរបស់ខ្លួននៅគ្រប់ទីកន្លែងទូទាំងប្រទេសថវិការច្រើនជាងមុនរហូតដល់70លានរៀលម៉ូតូ50គ្រឿងទូរស័ព្ទដៃ50រង្វាន់ដូចគ្នាសូមស្វែងរកខារបាលដែលមានអសរខ្មែរនៅលើសម្បកកំប៉ុងនិងសម្បកកែខារបាយសម្បូរទៅដោយវីតាមីន B12 និង B6 ប្រសពជាតិសម្បងបានយ៉ាងឆាប់រហ័សជំនួយភ្នែកបើកបរប្រកបដោយសមត្ថភាពមិនងុយគេងជួយបំពន់កម្លាំងជំនួយខួរក្បាលលាយជាមួយស្រាស្រាបៀបានថែមទៀតផងខារបាយជួយកែប្រែជីវិតរបស់លោកអ្នកខ្លះជាមហាសេដ្ឋីភ្លាមភ្លាមខារបាយអ្នកតស៊ូដ៏អស្ចារ្យនៅក្នុងនោះតែបៃតងអ៊ីស៊ីតានដោយបានជម្រាបជូនហើយមហារង្វាន់ដ៏អស្ចារ្យជាប្រវត្តិសាស្ត្ររបស់អ៊ីស៊ីតាននិមិត្តសញ្ញាលេខ1ខ្មែរពណ៌ក្រហមនៅលើសម្បកដបនិងនៅលើគម្របដបជាសម្គាល់លុយសុទ្ធនៅក្នុងគម្របដប100លានរៀល20រង្វាន់ម៉ូតូស្កូប PI 20គ្រឿងទូរស័ព្ទដៃ iPhone 8 20គ្រឿងនិង Isetan រាប់លានដបថែមទៀតផងលោកអ្នកគ្រាន់តែពិសារ Isetan នៅគ្រប់ទីកន្លែងដើម្បីបំបាត់ស្រេកទឹកធ្វើឲ្យត្រជាក់ក្នុងខ្លួនសម្បូរទៅដោយវីតាមីន C និង B6 ជួយសម្រក់ជាតិខ្លាញ់នៅក្នុងរាងកាយរបស់ខ្លួនទប់ស្កាត់ការពៀរជំងឺលើសឈាមនិងមហារីកពីព្រោះថាតែបៃតងអ៊ីស៊ីតានផ្សំចេញពីស្រឹកតែពិតៗនិងក្រូចឆ្មាទឹកខ្មុំឈ្ងុយឆ្ងាញ់ត្រជាក់ចិត្តចែករង្វាន់ពិតចែកលឿនចែកដល់ផ្ទះសូមបញ្ជាក់ថាអ៊ីស៊ីតានមានរសជាតិធម្មជាតិ3គឺគូលែនក្រូចឆ្មាទឹកខ្មុំហើយនឹងយិនយិនពីតែជៀវគូលានបាទជាណាបងប្អូននិមិត្តសញ្ញាលេខ1ខ្មែរពណ៌ក្រហមនឹងតែម្ដងហើយក៏ភ្លេចបើកមើលគម្របផងអ៊ីស៊ីតានចែកពិតចែកលឿនចែកដល់ផ្ទះកតិកា6ចំណុចធំធំរបស់អាញាកដាលអរគុណដល់ប្រេងកលាតាប៉ែលីបំបត្តិការរលាកភ្លើងសត្វល្អិតតិចរុខំធ្វើដំណើរកំសាន្តចិត្តឆ្ងាយក៏ភ្លេចមានប្រេងកលាតាប៉ែបំពង់ហឺតសៀងភាវអ៊ីពរលោកពលានជឺក្បាលតឹងសបោផ្ដាសាយក៏ភ្លេចតាប៉ែនិងបំពង់ហឺតសៀងភាវអ៊ីជួយបានបាទយើងឃើញថាកីឡាករថ្វាយបង្គំគ្រូបានបញ្ចប់ទៅហើយឡាវជាកីឡាករដែលមានឈ្មោះថាណាំផុនបាទហើយកីឡាករកម្ពុជាគឺកីឡាករនេះយើងចង់និយាយថាអូពីនងឆៅឡាវពីនងយូបានឡាវយូបានស្អីឬបាទត្រៀមប្រុងប្រៀបប្រកួត
គូអន្តរជាតិទី1គឺជាគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបាវសម្រាប់ឆ្នាំ2018បាទទី1រង្វាន់កីឡាករជនជាតិឡាវនេះប្រកួតជាមួយផលសុភ័ណ្ឌកម្ពុជាពិន្ទុស្មើគ្នាចុងក្រោយរបស់គេមិនធម្មតាថ្ងៃនេះមកប៉ះជាមួយឡុងសំណាងថ្មីចាំមើល3ពិន្ទុនាំមុខនឹងមកលៀនរឿងរបស់ខារបាវបានទៅលើក្រហមឬក៏ខៀវលោកសារាវុធបាទយើងទស្សនារីករាយទាំងអស់គ្នាបាទឥឡូវយើងឃើញថាកីឡាករកំពុងតែធ្វើការបាទប្រកួតយ៉ាងស្វាហាប់ជាទីពេញចិត្តតែម្ដងបាទហើយគឺជារដូវកាលថ្មីនៃប្រវត្តិសាស្ត្ររបស់ខារបាវហើយដែលឧបត្ថម្ភដល់ទៅ10,000ដុល្លារសម្រាប់អ្នកដែលឈ្នះអញ្ចឹងអស់លោកអ្នកនាងកញ្ញាក៏បានជ្រាបស្រាប់ជាព័ត៌មានថាទោះបីយ៉ាងណាក៏ដោយក៏យើងត្រូវតែបានចូលរួមក្នុងការអភិរក្សកីឡារបស់យើងដើម្បីឲ្យកីឡារបស់យើងទៅឆ្នាំ2023នេះគឺថាបានជោគជ័យបាទហើយផ្ញើរូបភាពនេះទៅដល់បងប្អូនកំពុងចលងបាក់ដាវជាពិសេសអាយដាមគណៈពង្រឹងមូលដ្ឋានរបស់យើងសូមឲ្យមានជោគជ័យហើយទាំង5វត្តជាពិសេសព្រះអង្គនៅវត្តសម្បត្តិមរតកកំពុងតាមដានជាមួយនឹងកម្មវិធីរបស់យើងហើយជាពិសេសទាំង4វត្តទាំងនៅក្នុងឃុំបាដាវកំពុងចលងដែលយើងតែងតែបានធ្វើការពង្រឹងនៃគណៈរបស់យើងបាទសូមតាមដានទៀតបាទកីឡាករបាទនៅក្នុងកម្មវិធីឡុងសំឡាងបាទឡុងសំឡាងក្រហមកម្ពុជាទៀតដៃរបស់កីឡាករសំឡាងបាទសំណាងទៀតបទពិសោធន៍របស់កីឡាករបាទនាំប្រុសនេះគឺច្រើនជាងកីឡាករឡុងសំឡាងយើងព្រោះគេ78ហើយឡុងសំឡាងយើងតែ54ទេជើងរបស់សំឡាងបោះផ្លោះអាកាសតែម្ដងទៀតជើងជើងរបស់សំឡាងវាយក្រោមជើងរបស់នាំប្រុសមកនាំប្រុសនឹងឡាវណាបាទជើងរបស់នាំប្រុសវិញទៀតដៃរបស់វ៉ាវអាសំណាងតាមជាប់ជានិច្ចដូចជាមិនភ្លេចទេជើងរបស់បាទសំណាងបាទឯតបាទពេទ្យខារបាមានជាតិវីតាមីន B12 ដែលធ្វើឲ្យការបើកបររបស់លោកអ្នកពិសាឲ្យមិនទទួលនៅការងងុយគេងទេស្វាងអារម្មណ៍បាទហើយមានរសជាតិឆ្ងាញ់ជាពិសេសរង្វាន់នៅតែឥតឈប់ឈរសម្រាប់លោកអ្នករង្វាន់គឺថាចែកដល់ផ្ទះ2-3ដៃជើងរបស់សំណាងបាទទៀតទៀតតាមប្រមាញ់តិចអត់អីអញ្ញាកដាលបំបែកញែកចេញបាទជួយរូបភាពនេះទៅអភិបាលខណ្ឌពូសានជ័យដែលម្សិលមិញគេថាបានប្រពៃពិធីដឹងគុណដល់បាទអ្នកដែលចូលនិវត្តន៍របស់យើងក្រមបរិយាកាសរីករាយដែលមានមនុស្សជាង1000អ្នកយ៉ាងកក្រឹកកក្រែងបាទសប្បាយអស់ទោះបាទក្រមអធិបតីភាពអភិបាលក្រុងបាទលោកឃួងស្រេងបាទចប់ចាប់ទឹកទី1បាទជាជាមួយនឹងឡាវទឹកទី2រោទូនេះគឺជាជុំទី1ចាំមើលឡាវ3ពិន្ទុឬក៏កម្ពុជា3ពិន្ទុបាទសង្វៀននេះបានទទួលការបឋមពីឥឡូវយើងទស្សនាបន្តទៀតឡុងសំណាងមកគោក្រហមកម្ពុជាបបិសាប់មិនលើប្រមាណនេះចាំមើលសិនបាទ54ដងខៀវ78ឡុងសំណាងតាត់ជើងស្ដាំមួយជើងឆ្វេងបាទរបស់អ្នកម្ដាលណាំផុនណាំផុននេះអ្នកបណ្ដាលឡាវខ្ញុំនឹងមកពីខេត្តណាបើគេដាក់នៅក្នុងនឹងផងគាត់ជឿស្ដាប់លោកសំណាងបាទសិល្បៈកីឡាផងលោកសំណាងនេះគឺលើកទី1ហើយមកកាត់សង្វៀនការបាក់គាត់ជឿស្ដាប់ហើយលើកទី1មកវាយយកខ្សែក្បត់ទៀតចាំមើលធ្វើក្រៅខ្ជុះភ្លៀងទាញបាជាប្រិយភាពបាននៅទីនេះលោកសំណាងដល់សិនជួយគាត់ជឿស្ដាប់របស់លោកសំណាងណាំផុនធ្វើមិនដឹងបាទលប់ស្មើជាមួយផលសុភ័ណ្ឌសម្បង្គោខៀវក៏ប៉ុន្តែប៉ះឡុងសំណាងមិនប្រកបទេគ្មានស្មើទេនៅសង្វៀននេះថ្ងៃនេះចាប់អោបគួរជង្គង់របស់កែយួរបានហើយ1 2 3នេះគេហៅថាអោបមិនទុកយូរទេ5អោបកាសមិនទុកយូរទេអោបកាសមិនទុកយូរទេបាទអោបកាសហត់មកហើយត្រូវតែឆក់យូរអោបកាសឲ្យបានចោលមកកែស្ដាំលោកសំណាងមិនទៅសាមិនបានវាអស់ចាបន្តែ9នាក់បណ្ដាលឡើយអូយ
สลบแดงรองแล้วลูกเต็มตอบเลียนต่อยบ้านคลังคลังดาวกีฬากรลงสำนางมาโกกระหอมได้บ้านพนุไลได้กูสำหรับในขนมก็ออกก้นได้ดอกคาราบาได้ยกเจ็ดตุก